ថ្ងៃនេះយើងនិយាយអំពីសាច់មាន់អាំងនៅប្រទេសកម្ពុជាជាពិសេសខ្ញុំនឹងនិយាយអំពីជើងមាន់និងស្លាប់មាន់អាំងពីព្រោះមនុស្សភាគច្រើននៅកម្ពុជាដែលរួមទាំងខ្ញុំដែរចូលចិត្តជើងមាន់និងស្លាប់មាន់អាំងបំផុតជើងមាន់និងស្លាប់មាន់អាំងស្រួលរកទិញនៅកន្លែងលក់តាមផ្លូវនិងវាមិនមែនជាម្ហូបសុខភាពនោះទេប៉ុន្តែវាឆ្ងាញ់ណាស់ខ្ញុំចូលចិត្តញ៉ាំវាជាមួយទឹកម្រេចចូលនៅប្រទេសនេះ Sách món, này ở đây kia chơi chất nhắm. Ở cơn, đi hai.